បាទបងប្អូននេះថ្ងៃនេះខ្ញុំបានមកដល់ប្រាសាទតាក្របីហ្នឹងហើយជាប្រាសាទមួយ ជាប្រាសាទរបស់ដូនតាខ្មែរយើងបាទហ្នឹងហើយហើយនៅនេះគឺទេសភាពស្អាតណាស់បងប្អូនហើយមានបងបងកងទ័ពឈរជើង ការពារសុវត្ថិភាពដល់ប្រជាពលរដ្ឋយើងទាំងអស់ដែលមានបំណងចង់មកលេងនៅប្រាសាទតាក្របីណាបាទអូបងសុវត្ថិភាពហ្នឹងហើយបងបងកងទ័ពមោះមុតការពារទឹកដីបាទ ហ្នឹងហើយបងប្អូននាំគ្នាមកលេងប្រាសាទតាក្របីទាំងអស់គ្នាបងប្អូនបាទដើម្បីលើកស្ទួយនៅវប្បធម៌របស់យើងហើយនឹងឲ្យពិភពលោកបានស្គាល់ថាប្រាសាទតាក្របីពិតជាប្រាសាទរបស់ខ្មែរយើងទាំងអស់គ្នាណាបងប្អូនណាបាទអរគុណហ្នឹងហើយនេះបងប្អូន បាទមកប្រាសាទតាក្របីបងប្អូនទាំងអស់គ្នាជាមួយខ្ញុំបាទ។